បាទជំរាបសួរបងប្អូននេះជាកម្មវិធីដំបូងពេលដែលរៀបចំមុំដំបូងចឹងទឹកទាំងអស់នេះនៅលើកចេញច្រើនឡើយទេដល់ចាប់ដើមអ្នកតោកោយងយោនេះឲ្យជ្រៅសិនឲ្យមានកលុកសិនបានគេចាប់ដើមប្រភេទសិនធំតែសិនធំឲ្យបើកឡើងឲ្យមានដៅមានទឹកលាក់តាមយោនេះមកនេះអញ្ចឹងក៏មានយោវ៉ាននោះមួយឲ្យទឹកបញ្ចូលនៅក្នុងហ្នឹងឡើងមកឡើងមួយយោធំបាទឥឡូវចាប់ដើមប្រភេទសិនធំហើយនេះអ្នកត្រែសិនងោមអ่ะមើលពងម៉ាក់លើឡើងឡើងក្រៅឡើងក្រៅមើលពងម៉ាក់អត់ស្រួលទៀតយោសាច់តូចតូចគាត់ថាជំនាញបើដែរហើយក្រុមគាត់ចំដោមកថ្មីដូចចឹងអត់ទាន់ដឹងតាក់តែម៉ាស៊ីនក្រុមពុតមុនគាត់ជប់អស់ហើយមកជប់ថ្មីមួយទៀតThank you.
យោពីកុំឲ្យខ្សាច់ហូរជន់ចុងយោកប់ណែនគួលហ្មងបើរួចអញ្ចឹងដល់យោពីយកជួយបុកតែជួយគេក៏ដាក់ឲ្យគេThank you.
ួចហើយតែនេះយើងបូមយកទៅដាក់ដេប៉ូចេញពីដេប៉ូទៅទៀតគឺឡានដឹកបាទឡានដឹកយកទៅលុបដីឡូបាទតកែខ្ញុំតលហ្នឹងបាទតដូចជាកន្លែងដែលខ្ញុំត្រែកឲ្យឡើងមកទឹកមិញចឹងមើលតែទឹកហ្នឹងមកទឹកយើងអាមិនដែលបើកខ្សាច់ហ្នឹងបើកខ្លាំងពេកយើងឡើងទឹកតាមកុំឲ្យដាច់ទឹកឲ្យចោះបើដាច់ទឹកចោលចោលវានឹងអួលយូរឈានទៅដល់ខកខានការងារមួយថ្ងៃអីចឹងទៅព្រោះតែអួលហើយគឺត្រូវការប្រើពេលຕ້ອງទឹកຕ້ອງឲ្យវិញជំរាបលាបងប្អូនចាំទស្សនានៅវីដេអូក្រោយទៀតសូមចុច Subscribe Channel YouTube របស់ខ្ញុំបាយបាយ